พื่อระยะเราบอกผู้ชมรองกาเจ้าประกันท่ากิจไว้มันโปร่งสองลุยจุ่มเปียการชั่งน้ำPH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង0983345631មានការបង្ហោះនិងចែកចាយពីពេញបណ្ដាញសង្គម Facebook អំពីស្ត្រីម្នាក់ដែលគេស្គាល់ថាជាភរិយារបស់ពូឈឹមលក់សាច់ក្រកបានគេចវេះមិនព្រមសងលុយគេយោងតាមគណនី Facebook មួយដែលមានឈ្មោះពុងបានធ្វើការបង្ហោះក្នុងបណ្ដាញសង្គមកាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ2023ដែលបានបង្ហោះខ្លឹមសារភ្ជាប់ជាមួយរូបភាពទាំងស្រុងថាសូមអញ្ជើញបងស្រីសានសុខកញ្ញាដែលត្រូវជាប្រពន្ធរបស់ឈ្មោះឈឹមលក់សាច់ក្រកភេកអ្នកគ្រប់គ្រងពូឈឹមចេញមុខមកដោះស្រាយលុយដែលនៅជំពាក់កាន់ឆ្នាំហើយរាល់ថ្ងៃឃើញប្តីបងផុសសុទ្ធតែលក់បានទាំងរាប់រយគីឡូធ្វើខនសឺតផងដែលសុទ្ធតែជាមួយអង្គញាមានអង្គរៈខ្លួនទៀតម្ចាស់គណនីដដែលបានបន្តថាជាប់មកខាងក្រោមនេះគឺរូបភាពពេលគាត់មកធ្វើកងត្រាខ្ចីលុយនិងរូបភាពឡានដែលប្តីគាត់ជូនមកនៅចាំខាងមុខផ្លូវជាវៀងករណីប្រកាយថាមិនដឹងរឿងឯកសារហត្ថលេខាស្នាមមេដៃមានគ្រប់គ្រាន់បើពុំមានដំណោះស្រាយទេយើងនឹងចាត់ចែងតាមវិធានការបន្តជុំវិញករណីនេះធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងរងចាំមើលថានឹងមានដំណោះស្រាយបែបណាជាបន្តទៀតបន្ទាប់ពីមានការបង្ហោះបែបនេះជុំវិញបញ្ហានេះដែរ TNM មិនអាចសុំការបំភ្លឺពីលោកស្រីសានសុខកញ្ញាបានទេ TNM រងចាំបកស្រាយការបំភ្លឺរាល់ម៉ោងធ្វើការរដ្ឋបាល PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង0983345631